លោកហ្វូចឹងហួអតីតរដ្ឋមន្ត្រីក្រសួងយុទ្ធសាស្ត្រនៃប្រទេសចិនដឹងច្បាប់ល្មើសច្បាប់និងជាប់ពាក់ព័ន្ធនឹងការទទួលសំណុកត្រូវបានបញ្ចប់មុខងារទាំងអស់និងទទួលទោសតាមច្បាប់គណៈកម្មាធិការកណ្ដាលសម្រាប់ការត្រួតពិនិត្យវិនិច្ឆ័យនៃបកគមនីចិនកាលពីថ្ងៃទី31ខែមីនានេះបានផ្សព្វផ្សាយថាសកម្មភាពរបស់លោកហ្វូចឹងហួកន្លងមកមានដូចជាមហិច្ឆតានយោបាយដ៏អាក្រក់អាកប្បកិរិយានយោបាយគូអេសអូខ្ពើមបំផុតឆ្លៀតឱកាសឃើញតែផលប្រយោជន៍ហើយប្រាដែល្បិចសັບសារពើដើម្បី គោលដៅនយោបាយរបស់ខ្លួនបង្កើតបាក់ពួកហើយចំពោះបញ្ហាធំៗធ្វើការខ្លាច់បម្លាំនិងបោកបញ្ឆោតភូតភរគណៈកម្មាធិការមជ្ឈមបៈហើយបានតេតតងអ្នកភូតកោហនយោបាយជាច្រើនអ្នកអរិយៈពេលជាយូការប្រើប្រាស់អាវុធខុសច្បាប់គ្មានការគ្រប់វិន័យនិងការខ្លាច់ច្បាប់ជាអ្នកអនុវត្តច្បាប់តែបៃជាបំពេញច្បាប់បង្ខូចច្បាប់ដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនមិនត្រឹមតែប៉ុណ្ណោះលោកហ្វូជឹងហួជាមនុស្សសំប្រយ័ននិយមហូហេតនិងរិះរាយនឹងការកាន់កាប់ខុសច្បាប់រយៈពេលវែងនៃផ្ទះការិយាល័យនិងយានជំនិះ ចរន្តរបស់រដ្ឋាភិបាលសម្រាប់ការកំសាន្តផ្ទាល់ខ្លួននឹងគ្រួសាររបស់ខ្លួនគណៈកម្មការបានបន្តទៀតតាមបន្តពីការសិក្សានៅក្នុងកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍នៃគណៈកម្មាធិការមជ្ឈមបៈបានសម្រេចបណ្ដាញលោកហ្វូចិនហួចេញពីសមាជិកបៈដោយបញ្ចប់លក្ខណៈសម្បត្តិជាអ្នកតំណាងរបស់សមាជិកលេខទី19នៃបៈកូមីនីចិននិងរုပ်អូប្រចាំណូវរបស់លោកហ្វូចិនហួដែលបានមកពីការលំមួយច្បាប់របស់គាត់ហើយសម្រេចបញ្ជូនទៅព្រះរាជញ្ញាដើម្បីធ្វើការកាត់ទោសសូមបញ្ជាក់ថាលោកហ្វូ ចិនហួបបានបម្រើការជារដ្ឋមន្ត្រីក្រសួងយុត្តិធម៌និងជាអនុលេខាទីការគម يون ីចិនក្នុងឆ្នាំ2018កាលពីខែតុលាឆ្នាំមុនលោកវូចិនហួត្រូវបានគេស៊ើបអង្កេតដោយសង្ស័យថាមានការរំលោភបំពានវិន័យនិងច្បាប់យ៉ាងធ្ងន់ធ្ងរ។